ញាតិញោមជាពុទ្ធបរិស័ទដែលបានតាមដានទស្សនាវីដេអូនៃលោកគ្រូទៅជាខេមនិងគ្រូផាតបតែងខ្លួនប្រកេនគ្រូច័ន្ទថនជាលើកចុងក្រោយហើយទីទៀតមិនផៃគ្នាអត់ទេមុននឹងលាគ្នាទៅស្រុកឆ្ងាយអញ្ចឹងទេរយៈមាន3អង្គចំណោមសោកស្ដាយណាស់រីបចំមួយវាឲ្យចំមុខទៅជាយើងគឺណាអត់ទេយ៉ាងទៅវិញមិនវាឆាស្អាតអត់ឲ្យគ្រូកែត្រង់ស្អាតស្អាតអនុគុណណាសំជាលោកគ្រូអនុគុណខ្ញុំកណាពេលខ្លះពិធីមួយអត់ចូលមុតនឹងលោកគ្រូឡាយច័ន្ទមន្ថនក្រុមប្រកេនលោកគ្រូវិញលោកតាម្ដងតែម្ដងម្នាក់នាំដូចតែណាបងមកគុំបងគេមិនមានពុទ្ធគុំផ្សេងនោះដល់យើងមកបងទៀតហើយវិញមកប៉ុណ្ណានេះគឺជាវីដេអូមួយដែលខ្ញុំគណៈអាត្មាភាពបានផ្តិតឡើងដើម្បីប្រកេនចែកជូនបងប្អូនអ្នកតាមដានទស្សនាជាប្រយោជន៍ជាបុណ្យកុសលផ្សាយចេញអំពីស្រុកសំឡូតខេត្តបាត់ដំបងព្រះគ្រូឧទយមនីឡាយច័ន្ទមន្ថនដែលជាព្រះគុណអគុណបានរៀបចំពិធីបង្សកូលប្រកេនអតីតព្រះគ្រូអគុណមុននឹងបានលាទៅកាន់សហរដ្ឋអាមេរិកចឹងបងប្អូនញាតិញោមដែលបានតាមដាននៅក្នុងវីដេអូនេះក៏ឃើញនៅសកម្មភាពរបស់ព្រះអង្គគ្រូដើម្បីបូជានៅគ្រឿងសក្ការៈនិងរតនានិមន្តព្រះសង្ឃចម្រើនព្រះបរិត្តក៏ដូចជាបាននិមន្តព្រះសង្ឃធ្វើនៅពិធីបង្សកូលអ្វីដែលជាលក្ខណៈពិសេសនៅក្នុងកម្មវិធីនេះបងប្អូនតាមដានទស្សនាទៅនឹងឃើញអំពីលក្ខណៈផ្សេងៗដែលជារូបភាពមួយបង្ហាញពីបុណ្យកុសលគ្រប់យ៉ាងព្រោះអញ្ចឹងសូមអនុមោទនាស្ដាប់និងទស្សនាទាំងអស់គ្នាសម្រួលយោបត់តាំងកាយវិចារចិត្តសូមបត់ប្រគាថានមស្ការប្រតនត្រ័យទាំងអស់គ្នាគណៈកាយវន្តនីអ្នកមោតសៈតិកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោបាយចុបណ្ណាចេយេពុទ្ធាអហង្វន្តិមិសម្បតិយេចធម្មីអតីតាចេយេកញ្ចប់កតាបាយចុបណ្ណាចេយេធម្មីអហង្វន្តិសូមអ្នកមស្ការលើកហដ្ឋាអសេរស័យពលលំត្រៃលោកាសំបានកំកុសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធារាតិចរសាធំទូលាយសូមឲ្យជាចិញ្ចាឆ្ងាយផ្ទៃអន្តរាយកុំបីមានដោយកំឡាំងអនុភានបញ្ញាមានជាប្រធានបាបានតានទេរាវិជ្ជវិបាករេអភិសេកេសម្បបន្ទានាងអាកម្មអមតតេសនាងកន្តាំងសមៀងកលាំងសបភិតាំងសហន្តេតាវតង្កតមេនេតបាយាតាសម្បវន្តេវមេតៃតតេវលាតតង្កាកន្ទេសតមុតយោអតេវិជាយតវេមតេតវិរិយកានិរោការនិរោតតង្ការនិរោតិវេញ្ញេននិរោតវេញ្ញេននិរោតិនិយមរោបនិរោតនិយមរោបនិរោតិសលាសលាយតនានិរោតិបោចន្តារោតិមេវយុវណ្ណសុខੰពលៈមុនទៅប្រកេនណាមុនពើ sorry សម្មាសម្
ចាណាទៅចាបន្តពីលោកក្រុមមុនទាំងអស់ណាគុណក្រុមមុនតមកលោកប្អូនមុនតមកខ្វាយញោមបន្តបានដល់ពីអង្គមុនតគ្រប់ញោមតវិត្រាញោមចាយគណៈកម្មការឡើងប្រកេនត្រីទានសូមអនុមោទនីចឹងខ្ញុំកណាក៏សូមគ្រប់គំអរកាយថ្វាយបង្គំដល់ព្រះគុណម្ចាស់ព្រះអង្គបន្ទាប់អំពីប្រកេនត្រីទានមានកដោជាដើមដើម្បីដល់ប្រសងហើយគឺជាបន្ទាប់ទៅដោនោះយន្តសូមដោយន្តនោះបាត់បានខានធ្វើយូរណាសូមខន្តីអភ័យថ្នាក់អាស្រ័យជាមួយនឹងប្រគូវិរិយសាលទុយសុខីមដែលជាប្រគូចតិកាវត្តប្រសូយរាមស្រុកវងសីខេត្តបាត់ដំបងក៏ដែរហើយខាងស្រុកសំឡូតនេះគ្រាន់តែជាការងារដែលខ្ញុំកណាបានចូលរួមជាមួយនឹងប្រគូឡាយច័ន្ទបន្ថនដែលជាកល្យាណមិត្តតាំងពីសម័យនៅរៀននៅប្រទេសថៃជាមួយគ្នាហើយក៏លោកខ្វះខាតធនធានប្រសង់ជាពិសេសធនធានដែលមានការចេះចាំមានការរៀនសូត្រចេះដឹងច្រើនលោកតែងតែប្រមូលឬគៀងក៏មិនប្រសង់ដែលមានវត្តភាវៈគឺការចេះដឹងសិក្សារៀនសូត្របានមកចូលរួមផ្សព្វផ្សាយផ្នែកពុទ្ធសាសនាក៏ដូចជារៀបចំខាងមន្ត្រីសង្ឃនៅក្នុងទឹកដីស្រុកសំឡូតនេះហើយខ្ញុំកណានឹងមានឱកាសបានជួបមន្ត្រីសង្ឃហ្នឹងតិចណាស់ព្រោះខ្ញុំកណាមកជួយការងារប្រហែលជា3ខែជួនកាលមួយអាទិត្យអីចឹងទេអញ្ចឹងអត់មានឱកាសបានមកជួបប្រគុណម្ចាស់គ្រប់ព្រះអង្គក៏ដូចជាកណាដែលជាមន្ត្រីសង្ឃផ្នែកស្រុកសំឡូតក៏ដូចជាស្រុកផ្សេងចឹងទេថ្ងៃនេះបានទទួលភារៈអំពីព្រះគ្រូចាតិកាក៏ដូចជាព្រះអនុគុណស្រុកសំឡូតប្រគល់ឡាយច័ន្ទបន្ថនដែលមានភារកិច្ចជាប់បប្រតិបត្តិភារកិច្ចសាសនកិច្ចនៅក្នុងវត្តនេះជាយូរហើយចឹងតែនេះលោកមានឱកាសនឹងបានទៅបប្រតិបត្តិសាសនកិច្ចនៅក្រៅប្រទេសគឺបរទេសគឺសហរដ្ឋអាមេរិកហើយខ្ញុំកណាក៏ជាកល្យាណមិត្តរួមចំនួនមកជាមួយព្រះអង្គច្រើនឆ្នាំហើយអញ្ចឹងទេមានឱកាសបានមកចូលរួមថ្ងៃនេះចាត់ទុកជាសំណាងព្រះអង្គមកកណាដល់ឆ្ងាយដែរអញ្ចឹងជាបន្ទាប់ខ្ញុំកណាសូមរតនានិមន្តព្រះគ្រូអានឡាយច័ន្ទបន្ថនដែលអានហ្នឹងហើយមុនគ្រូអាននេះបានគ្រូគីមអានបប្រតិបត្តិសាសនកិច្ចជាបន្តដោយព្រះគ្រូឡាយច័ន្ទបន្ថនហ្នឹងមិនបានបប្រតិបត្តិសាសនកិច្ចនៅក្នុងស្រុកសំឡូតយើងចឹងទេញាតិញោមបានជ្រាបឲ្យលោកកាន់ឲ្យការផ្ទៃតំណែងប្រតិកម្មមួយទៀតក៏សំខាន់នៅក្នុងការបប្រតិបត្តិនៅក្នុងសាសនកិច្ចឬក្នុងពុទ្ធសាសនារបស់យើងឬក្នុងមន្ត្រីសង្ឃនៃទឹកដីសំឡូតយើងនេះឲ្យមានការប្រលូនទៅមុខជាបន្តបន្ទាប់ទៅបិទតែប្រគុណម្ចាស់មិនបានគាល់នៅជាលើកពោះទេចេះព្រឹត្តចាស់ព្រេងក៏ដូចជាគ្រប់គ្រងមន្ត្រីសង្ឃទេក៏មានមន្ត្រីក្រមបន្ទាប់របស់ប្រគុណម្ចាស់មានភារកិច្ចនិងបប្រតិបត្តិសាសនកិច្ចជាបន្តកណាសូមអរគុណលើកពោះទៀតលើកពោះព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រសាលាគុណខេត្តបាត់ដំបងសាលានៅគុណស្រុកសំឡូតលេខ02/25 អសឡលិខិតបង្គាប់តាខ្ញុំព្រះករុណាព្រះសុធម្មវិជ័យឡាយច័ន្ទបន្ថនព្រះរាជាគណៈថ្នាក់កិត្តិយសនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះគ្រូអតីមនីព្រះគ្រូអនុគុណស្រុកសំឡូតខេត្តបាត់ដំបងសូមប្រកេនបដិប្រគុណរភេតោសៅសុភាពបេក្ខភាពព្រះគ្រូវិន័យធម៌អនុគុណស្រុកសំឡូត
និងជាប្រជាតការវត្តរ៉ែដែកជាទីរាប់អានតាមវត្ថុប្រគល់ភារកិច្ចប្រកេនប្រដេប្រគុណរក្ខិតោសាវសុភាពចៅអធិការវត្តរ៉ែដែកនិងជាបេក្ខភាពព្រះមន្ត្រីសង្ឃក្នុងការដឹកនាំនិងទទួលខុសត្រូវការងារសាលាអនុគុណស្រុកសន្លូតសេចក្តីដោយបានចែងនៅក្នុងកម្មវត្ថុខាងលើខ្ញុំព្រះករុណាសូមប្រគេនបដិប្រគុណមេត្តាជ្រាបថាខ្ញុំព្រះករុណាមានភារកិច្ចត្រូវនិមន្តទៅបំពេញសាសនកិច្ចក្រៅប្រទេសរយៈពេល1ខែនិង17ថ្ងៃចាប់ពីថ្ងៃទី22ខែមករាដល់ថ្ងៃទី8ខែមីនាឆ្នាំ2025អាស្រ័យដោយបានប្រកេនខាងលើសូមប្រដេប្រគុណទទួលភារកិច្ចនេះដើម្បីដំណើរការឲ្យមានកើតជាប្រយោជន៍ដើម្បីសេចក្តីសុខចម្រើនតាមធម៌វិន័យនៅក្នុងសង្គមសង្ឃស្រុកសំឡូតដោយក្តីអនុគ្រោះសូមប្រគេនពរប្រដេប្រគុណជួបប្រទះពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈ8គ្លៀងខាតឡើយអញ្ចឹងជាបន្តបន្ទាប់នេះខ្ញុំកណាសូមថ្លែងអរគុណយ៉ាងជ្រៅដល់លោកគ្រូវិរិយវិសាលទុយសុខិមដែលបានអាននៅសារលិខិតដើម្បីថ្លែងដល់ព្រះសង្ឃនិងការបប្រតិបត្តិសាសនកិច្ចនៅក្នុងកិច្ចជាបន្តបន្ទាប់នៅហ្នឹងអញ្ចឹងហ្នឹងអត់អីពងសូមនិមន្តមកចុះក្រោមចុះចាហ្នឹងចុះក្រោមសិនដល់ក្រោមចេះដល់អូចេះដឹងខ្ពស់ចឹងល្អណាអូ MMO កុំឆ្ងាយពេកហ៎ឆ្ងាយពេកគឺសាក់ស៊ូមបានអូទូរស័ព្ទគេថ្លៃហ៎ថតមានអត់មានទេមានទូរស័ព្ទហ្នឹងហើយកណាសូមគណៈមន្ត្រីសង្ឃជំនួសនៃមន្ត្រីសង្ឃដោយវត្តមានព្រះអង្គបានគង់ក៏ទទួលបន្ទុកជាបន្តបន្ទាប់ដោយបណ្ដោះអាសន្នណាគណៈអត់មានទូនាទីអីនៅស្រុកនេះទេព្រោះគណៈគ្រាន់តែមកជាភ្ញៀវស្អីទៀតដូចជាមកសួរសុខទុក្ខព្រះអង្គគ្រូដែលគង់ចាំភាសានៅក្នុងស្រុកភាសានេះហើយជាបន្តបន្ទាប់គឺតំណាងនៃសង្ឃឡើងថ្លែងសន្តកសាទោសន្តកតាទោសព្រះអង្គដើម្បីមានមតិណែនាំឬក៏មានមតិស្នើស្នាចំពោះមន្ត្រីសង្ឃតទៅទៀតដោយព្រះគ្រូឡាយច័ន្ទបន្ថនជាបន្តបាទសានរដ្ឋទៅមុននមស្ការដល់គុណនៃព្រះរតនត្រ័យរួចហើយដោយគោរពសក្ការៈដល់កំពង់ពួរស្មារតីជីវិតនមស្ការព្រះអង្គគ្រូនុគុណព្រះត្រីសង្ឃស្រុកបណ្ដាលព្រះត្រីសង្ឃស្រុកមង្គលត្រីសង្ឃស្រុកសំឡូតគ្រូចារិកាគណៈទឹកបតីគ្រប់អង្គទីគ្រប់អានកំពុងចម្រើនពរដល់ញោមចារកម្មការទាំងអស់ថ្ងៃនេះពិតជាត្រេកអរដែលបានមេត្តាអនុគ្រោះពីព្រះប្រគុណគ្រប់ព្រះអង្គដែលបានទទួលការរត់និមន្តរបស់ខ្ញុំគណៈសភាទទួលផាត់បែបលក្ខណៈផាត់ផាត់សាមគ្គីធ្វើឲ្យមានការសិក្សាគ្នាយ៉ាងស្អិតរមួតនៅក្នុងសង្គមសង្ឃរបស់ស្នានុគុណសុខសម្លូតគណៈអរគុណយ៉ាងជ្រាលជ្រៅគ្រប់អង្គតតហើយជាពិសេសព្រះអង្គនៅខាងស្ដាំដៃខ្ញុំណាស់លោកនៅអាមេរិកនោះប៉ុន្តែលោកមកខ្មែរអត់ដែលចោលវត្តសាស្ត្រថ្មីហើយណានិមន្តព្រះមហាយកអីដាក់ទៀតយកអីដាក់គ្រូខែទៀតនឹងហើយដល់ថ្ងៃនេះកើតមានថ្ងៃនេះឡើងដោយចេតនាខ្ញុំកណាគឺធ្វើប្រតិភូកម្មដើម្បីប្រកែកទូនាទីទៅដល់មន្ត្រីសង្ឃ
ដោយគណៈណាមានភារកិច្ចត្រូវទៅបំពេញសាសនកិច្ចនៅប្រទេសក្រៅមួយរយៈពេលតូចចឹងហើយធ្វើធម្មតាដូចអត់សបាយទី1ទី2ដោយចូលគៀកខែនឹងថ្ងៃធ្វើកិច្ចបង្ស្គលប្រកេនព្រះគ្រូនុគុណនិងអតីតអនុគុណគឺព្រះគ្រូបញ្ញាសរិព្រៃតានតែខ្ញុំកណាបន្ថែមនេះឲ្យមួយទៀតថាជាអង្គស្ថាបនិកពុទ្ធសាសនាក្នុងសុខសម្លតព្រោះជាអង្គសំខាន់ណាស់យើងនៅបានយើងមានវត្តនៅបានល្អដូចថ្ងៃនេះបានក៏រិសាលោកដែរណារិសាលោកជួយត្រួសត្រាយខុសត្រូវអីយ៉ាងណាគឺលោកអ្នកនាំពុទ្ធសាសនាចូលមកសុខនិមន្តចឹងក្នុងនាមជាប្រសង់ដែលយើងគ្រប់ព្រះអង្គតែងតែទេសនាអប់រំប្រឡវានទៅដល់ពុទ្ធសាសនិកយើងថាឲ្យសន្តិតញ្ញូចំពោះអ្នកមានគុណចឹងរាជប្រគុណលោកអោហ្នឹងគឺជាអ្នកមានគុណជាមួយយើងទាំងអស់អង្គនេះហើយចឹងបានខ្លាចថាមកវិញមិនទាន់អញ្ចឹងធ្វើនេះហើយបើថាមកទាន់ក៏ល្អមកមិនទាន់ក៏បានធ្វើហើយស្រឡះចិត្តសប្បាយចិត្តតែទី2មានមួយទៀតដែលញោមឯកឧត្តមក្រុមគ្រួសារដែលម្ចាស់ស្ថាបនានៅព្រះវិហារគម្រោងការកត់កិតមកយូរហើយបើសិនជាធ្វើបើណាកាលហ្នឹងទាក់ទងជាមួយច្បាប់ទម្លាប់ផងអីផងអញ្ចឹងប្រើពេលវេលាយូររហូតដល់គាត់បានបាត់បង់ជីវិតក្នុងកំឡុងសម័យកូវីដញោមឯកឧត្តមស្លាប់បាត់ហើយក៏ដល់ញោមស្រីញោមជំទាវថ្ងៃនេះអត់បានមកគាត់នៅប្រទេសឥណ្ឌានៅប្រទេសឥណ្ឌាក៏បានឮថារៀបចំកម្មវិធីឡើងឲ្យខ្ញុំណាលាចេញសូមគាត់ប្រាប់គាត់ថាទៅប្រទេសក្រៅផងអញ្ចឹងក៏សប្បាយចិត្តណាពីគុណធ្វើអីក៏ធ្វើតាមហ្នឹងទៅហើយគោលបំណងទី3គឺដែលថាប្រញាប់ទៅពេលនេះដោយសារតែទៀតហ្នឹងយើងត្រូវរៀបចំសិទ្ធិព្រះអំពីស្ពាន់ដាក់ក្នុងព្រះវិហារ7អង្គចឹងទេបើសិនជាចាំទៀតទៅអាចអត់ពីពេលចឹងតទៅពីឥឡូវនេះហើយហើយពេលមកវិញយើងនឹងដំណើរឬកិច្ចការងារសិទ្ធិព្រះតម្ដងព្រោះព្រះវិហារ3ខែទៀតហើយណា3ខែទៀតហើយចឹងខ្ញុំណាតហ្នឹងគឺសេរីពេលវេលាសេរីកិច្ចការងារហ្នឹងឲ្យវាត្រូវទៅតាមបំណងឬក៏តាមយើងព្រមទៅហើយខ្ញុំកណាសូមអរគុណសម្រាប់ការគុណចាស់គ្រប់ព្រះអង្គគឺព្រះសង្ឃជាពិសេសសូមប្រកាសថានិមន្តតនេះសូមឲ្យមើលគ្នាព្រះសង្ឃយើងមើលគ្នាជួយគ្នាទោះបីអង្គណាកើតអីក៏ដោយយើងទុកស្កាត់ឲ្យបានណាកុំផ្សាយព័ត៌មានអវិជ្ជមានដល់គ្នានឹងគ្នាព្រោះវាជារឿងសំខាន់របស់សាសនាណារឿងសំខាន់របស់សាសនាដែលប្រសពគឺជាតួអង្គសំខាន់ហើយបើសិនជាយើងមិនពេញចិត្តអង្គណាមួយមិនពេញចិត្តអង្គណាមួយដោយអត្តចរិតផ្ទាល់របស់ព្រះអង្គហើយយើងរកចំណុចអវិជ្ជមានហើយយើងយកទៅនិយាយໄວបានអានឹងខ្ញុំកណាមិនគ្រប់គ្រងទេអញ្ចឹងគ្រប់គ្រងថាបើសិនជាព្រះអង្គនឹងខុសពីមុនព្រះអង្គនឹងមិនមកដើម្បីសួរនាំហើយណែនាំឲ្យលោកជិះវាកុំឲ្យមានការប្រព្រឹត្តយ៉ាងដូចនោះទៀតអានឹងគឺជាមធ្យោបាយប្រកបដោយធម៌និងវិន័យពុទ្ធសាសនាឲ្យមានសេចក្តីស្ងប់ហើយបើសេចក្តីស្ងប់បានតើយើងមាននីតិវិធីប្រកបដោយភាពឆ្លាតវៃក្នុងកិច្ចការងារភាសាអធិការណាដូចជាកន្លងមកសុខសុខជើងអត់តើមានរឿងមានប៉ុន្តែយើងមិនបានផ្សព្វផ្សាយឲ្យវាក៏ក្រឹកក្រែងយើងមាននីតិវិធីសម្រាប់កិច្ចការងារអញ្ចឹងសង្ឃឹមថាពុទ្ធសាសនាយើងសុខសុខក្តីស្រុកនានាក្តីយើងធ្វើកិច្ចការងារប្រកបទៅដោយភាពឆ្លាតវៃប្រកបដោយធម៌វិន័យណាដែលតាមតម្រាស់នៃពុទ្ធជាម្ចាស់លោកថាឲ្យប្រកបដោយសេចក្តីសុខស្ងប់ណាអានេះគឺយើងសុខសប្បាយហើយ
កិច្ចប្រព្រឹត្តទៀតក៏យើងជាអ្នកពុទ្ធគឺយើងស្ថិតនៅក្នុងគោលដៅនេះឯងដែលជាអ្នកដែលជាផ្លូវសម្រាប់ជាអ្នកពុទ្ធនឹងប្រព្រឹត្តបប្រតិបត្តិហើយសូមប្រគេនពរព្រះអង្គព្រះវិន័យធម៌ដែលបានទទួលភារៈតែនេះដែលនិមន្តមកតែចាំធ្វើកិច្ចតាមនឹងទៀតសូមអរគុណហើយជាទីអវសាននេះមួយទៀតវត្តសានថ្មីខ្ញុំរាជចេញតឲ្យក៏អត់មានចារិកាទៀតចិត្តដាក់ភារៈនេះឲ្យព្រះអង្គឆាយឲ្យព្រះអង្គចម្រើនឲ្យព្រះអង្គពុទ្ធណាចាំមិនបានឲ្យព្រះអង្គគ្រូពុទ្ធសាសនាបើឡើយគ្រូកាន់ទៅគាត់ព្រោះលោកចាស់ថាលោកគឺជាប្រធេរៈនៅក្នុងវត្តហ្នឹងហើយដឹងតែដឹងវិន័យច្បាស់ណាស់ត្រឹមត្រូវអញ្ចឹងលោកជាអ្នកអបស្ទប់មកវិញក្រោយណាអ្នកដើរទូដោយត្រង់គឺខាងក្រោមនឹងត្រង់ណាអញ្ចឹងតេតងកិច្ចការងារមួយចំនួនធំណាឲ្យតេតងជាមួយព្រះអង្គឆាយផ្ទាល់ព្រះអង្គឆាយក៏ទទួលភារៈផ្ទាល់ណាហើយញោមចាអ្នកកម្មការមានអីក៏តំណែងជាមួយលោកឲ្យកិច្ចការងារទាំងឡាយណាដែលមិនអាចធ្វើទៅបានមិនអាចដោះស្រាយទៅរួចធំទៅក៏អាចខលសួរបានណាអាចខលសួរបានមានអធិការអីកើតឡើងអញ្ចឹងឲ្យសួរឲ្យនាំបានណាឲ្យនាំបានហើយក៏មិនយល់ទេរយៈពេលមួយខែយើងបន្តិចទេណាមួយខែជាងអញ្ចឹងក៏សូមអរគុណទីទេវតាសូមប្រកេនពរណាឲ្យព្រះប្រគុណគ្រប់ព្រះអង្គប្រធេរៈព្រះនុធេរៈកល្យាណមិត្តគ្រប់ព្រះអង្គទាំងអស់មានតែព្រះសុខភាពល្អបរិបូរណ៍ប្រកបដោយពុទ្ធពរគុណសម្បត្តិ3ណាដោយសេចក្តីប្រាថ្នាម្យ៉ាងទៀតសូមជូនពរដល់ញាតិញោមចារកម្មការប្រពោស័តទាំងអស់ដែលបានចេញចូលរួមនោះមានតែសុខភាពអរយ៉ាងណាហើយបានតាមប្រកបដោយបំណងផងកតាសូមអនុមោទនីអរហើយអរគុណអរទូលអត់ការតាមញ៉ាំនេះសាធុមតិសនេសនារបស់ព្រះគ្រូអនុគុណសុខសំឡូតព្រះគ្រូឡាយចាត់បន្ថនបានសំណេះសំណាលចំពោះមន្ត្រីសង្ឃក៏ដូចជាកូនគុណឬព្រះគ្រូចាតិកាដែលជាកូនគុណឬជានៅក្នុងអាណត្តិនៃការកាន់កាប់តំណែងដោយផ្ទេរតំណែងទៅដល់មន្ត្រីសង្ឃជួយមើលការខុសត្រូវនិងបន្តកិច្ចសាសនាជាបន្តថ្មីត្បិតតែព្រះអង្គមិនបាននៅគង់រយៈពេល1ខែមែនតែការងារមន្ត្រីសង្ឃគឺទៅតែមានការភាពរលូនគឺការសាមគ្គីភាពក៏ដូចជាការស្រៈស្រស្រាំជួយការងារមន្ត្រីសង្ឃតរៀងទៅហើយជាបន្ទាប់ខ្ញុំកណាសូមនិមន្តគុណចាស់គ្រប់ព្រះអង្គដើម្បីថតរូបជាអនុស្សាវរីយ៍ក្នុងការបើកប្រជុំនៃកិច្ចណាយ៉ាងកិច្ចចុះបើអត់មានដាក់បងចឹងក៏ភារកិច្ចឲ្យយោមចាណាដើម្បីយើងទិផលជូនដល់ដុំញាណខណ្ឌរបស់អតីតនៃអ្នកបុកអ្នកបើកនៃទឹកដីសំណូតមុនគេគឺព្រះគ្រូបញ្ញាសេរីព្រៃតាន់ដែលជាប្របីដាសង្ឃនៅក្នុងសុខសំណូតហើយញោមចាក៏ប្រកបភារៈឲ្យញោមចាជាអ្នកទិផលជាបន្ទាប់ឲ្យញោមណាកណាបានចឹងចូលរួមបញ្ចប់កម្មវិធីទាំងអស់ការតាពាំងកិរិយាមមកាយយេនដវាចាសកតាំងកតាំងយេសត្តាសញ្ញមិណោអត្ថយេចសត្តាអសញ្ញមិណោកតាំងបញ្ញផលាំងបៃហង្សាពេភាគីភវន្តតេសវិតិតាំងតនាងបញ្ញផលាំងបជាយេចតាធនិជានន្តទេវាកន្ធវានិវេតយងសាពេលោកកម្មយេសត្តាជីវន្តាសាពេលភន្តមេមចេតសាទេសាធុអនុមោទនីជាកិច្ចបន្ទាប់ចឹងចឹងតាំងពីខាងដើមដែលបងប្អូនតាមដានទស្សនាហ្នឹងជាទស្សនវិជ្ជារួមខ្ញុំគណៈអាត្មាភាពមិនចាំបាច់អត្ថាធិប្បាយពីព្រោះបើសិនជាបងប្អូនបានទស្សនាពីដើមរហូតមកដល់ចប់មានន័យថាយល់អំពីកម្មវិធីទាំងមូលនេះតែម្ដងហើយចឹងនៅក្នុង
សកម្មភាពចុងក្រោយគឺព្រះអង្គគ្រូឧត្តយមនីឡាយច័ន្ទមន្ថនព្រះគ្រូអនុគុណស្រុកសំឡូតបានប្រគេននៅចង្ហាន់បណ្ឌបាតចំពោះព្រះសង្ឃដែលនៅក្នុងវត្តតាសាញ់ថ្មីហើយនឹងព្រះសង្ឃដែលជាសព្វមចារីដែលជាព្រះមន្ត្រីសង្ឃមកពីខេត្តបៃលិនព្រះមន្ត្រីសង្ឃមកពីស្រុកខាងស្រុកបណ្ណន់ហើយនឹងព្រះមន្ត្រីសង្ឃដែលនិមន្តមកពីទីកន្លែងដែលជាសព្វមចារីដែលតៃទៀតព្រះគ្រូចៅអធិការនិងព្រះមន្ត្រីសង្ឃស្រុកសំឡូតផងដែរហើយមែនតើត្រូវមានជាច្រើនទៀតដែលត្រូវនិមន្តមកប៉ុន្តែដោយសារភាពរវល់ក៏មិនបាននិមន្តមកដូច្នេះហើយក៏ចង្ហាន់បណ្ឌបាតជាបតីតពុជននេះបានប្រគេនចំពោះព្រះសង្ឃជាចង្ហាន់បណ្ឌបាតដែលរៀបចំដោយវិជាវិជ្ជគណៈកម្មការដែលជាអ្នកត្រួតត្រងនៅក្នុងវត្តតាសាញ់ថ្មីបានរៀបចំប្រគេននៅចង្ហាន់បណ្ឌបាតនេះហើយក៏ព្រមជាមួយនឹងពុទ្ធបរិស័ទផ្សេងទៀតដែលតាមរយៈព្រះអង្គគ្រូនឹងក៏ជាអ្នកត្រួតត្រងក្នុងកម្មវិធីនេះជាអាហារសប្បាយដែលព្រះអង្គគ្រូអនុគុណលោកបានពោលថាជាអាហារសាមគ្គីការចេញពីទឹកចិត្តការរាប់អានរបស់ព្រះសង្ឃគ្រប់អង្គហើយប្រសិនបើញាតិញោមពុទ្ធបរិស័ទមួយចំនួនដែលគាត់មានទិដ្ឋិយល់ថាទៅនៅក្នុងអារម្មណ៍អីយ៉ាងណាក៏សូមខន្តីភ័យទោសដែលឃើញព្រះសង្ឃដូចជាឆាន់រៀងគ្រាន់បើដែរប៉ុន្តែវាមិនជារៀងរាល់ថ្ងៃទេហើយក៏ព្រះអង្គគ្រូក៏លោកមានលទ្ធភាពដែលញាតិញោមពុទ្ធបរិស័ទគាត់មានការឧបត្ថម្ភជ្រោមជ្រែងក្នុងការធ្វើឲ្យចង្ហាន់ហ្នឹងគឺប្រព្រឹត្តទៅបានហើយគណៈកម្មការអីផ្សេងដែលនៅក្នុងវត្តតាសាញ់ថ្មីខ្នះខ្នែងក្នុងការជួយជ្រោមជ្រែងរៀបចំកម្មវិធីប្រគេនចង្ហាន់បណ្ឌបាតនេះយ៉ាងច្រើនបបោហោហៀមែនទែនបាទហើយក៏សូមសរសើរនៅទឹកចិត្តកាយវិការរបស់ព្រះអង្គគ្រូឧត្តយមនីឡាយច័ន្ទមន្ថនព្រះគ្រូអនុគុណស្រុកសំឡូតដែលព្រះអង្គគ្រូមុនវិលទៅមានន័យថាមុននឹងព្រះអង្គគ្រូធ្វើការហោះហើរទៅកាន់សហរដ្ឋអាមេរិកព្រះអង្គគ្រូបានធ្វើកិច្ចការងារ2ចាប់សពគ្រប់គឺការប្រគល់នៅភារកិច្ចបន្តចំពោះព្រះវិន័យធម៌ស្ដីទីស្រុកសំឡូតដើម្បីបន្តកិច្ចការងារពុទ្ធសាសនាហើយបន្តមកទៀតព្រះអង្គគ្រូបានធ្វើអាហារសាមគ្គីនិងផ្ដាំផ្ញើលាចំពោះសាមណមិត្តគ្រប់ព្រះអង្គហើយបេសកកម្មរបស់ព្រះអង្គគ្រូជាសាសនកិច្ចទៅកាន់សហរដ្ឋអាមេរិកមានរយៈពេលតែ1ខែបន្តិចបន្តួចតែប៉ុណ្ណោះដើម្បីទឹកនៅលើទឹកដីនៃសហរដ្ឋអាមេរិកតាមពិតទៅព្រះអង្គគ្រូទៅលឿនយ៉ាងនេះដោយសារព្រះអង្គគ្រូត្រូវប្រញាប់ត្រឡប់មកវិញក្នុងកិច្ចការងារចាក់ស្ពាន់ព្រះអង្គនៅក្នុងព្រះវិហារញាតិញោមមើលក្នុងវីដេអូហ្នឹងឃើញតែព្រះវិហារដែលព្រះអង្គគ្រូបានពោលថាជាវិហារប្រណិតតែមួយគត់នៅក្នុងស្រុកសំឡូតនឹងចឹងក៏ជាព្រះវិហារដ៏ល្អស្កឹមស្កៃជាទីសក្ការៈដែលកើតឡើងអំពីឯកឧត្តមនិងលោកជំទាវដែលបានត្រួតត្រងនៅការកសាងចឹងខ្ញុំណាត់អាត្មាភាពបន្ថែមទៅលើសេចក្តីទាំងអស់នេះក៏ញ៉ាំជូនបងប្អូនតាមដានទស្សនាអរគុណសម្រាប់អ្នកដែលតាមដានទស្សនាកន្លងមកបើគាំទ្រនៅវីដេអូដែលមានលក្ខណៈបែបនេះសូមជួយ like ជួយ share subscribe ទាំងអស់គ្នាចម្រើនពរលា